បាទ
បាទជើងខាងក្រោមបាទស្រីភីនខ្វាយខាងលើកន្លែងណាចាប់តាមគ្រប់គ្រងកម្លាំងបាទទៅលើរបស់វិជ្ជាពីបងកូនក្រុមហ្មងជួយទៅវិញទៅមកវិញ